ដើម្បីទទួលបានវីដេអូល្អៗថ្មីៗសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ Like និងជួយចុចពាក្យ Subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អៗថ្មីៗថែមទៀតលោកដាបឈួនឬឈួនមជ្ឈលពេជ្រលោកដាបឈួនមានទីកន្លែងកំណើតនៅខេត្តសៀមរាបប្រភពខ្លះថានៅខេត្តកណ្ដាលនិងធំដឹងក្តីនៅខេត្តព្រៃវែងនៅដើមឆ្នាំ1940លោកដាបឈួនបានចូលរួមបង្កើតចលនាតស៊ូប្រឆាំងជាមួយបារាំងហៅខ្មែរអ៊ីសរៈនៅតាមតំបន់ភាគខាងជើងនៃព្រំដែនខ្មែរសៀមក្រោមការជួយគ្រប់គ្រងពីសំណាក់សៀមបន្ទាប់មកលោកដាបឈួនបានក្លាយជាមេអ៊ីសរៈដ៏ល្បីឈ្មោះប្រចាំតំបន់សៀមរាបនៅខែតុលាឆ្នាំ1949លោកដាបឈួនបានសុំចុះចូលជាមួយសម្ដេចព្រះនរោត្តមសីហនុជាផ្លូវការនៅពេលនោះលោកដាបឈួនត្រូវបានសម្ដេចព្រះនរោត្តមសីហនុតែងតាំងឲ្យធ្វើជានាយទាហានមានឋានន្តរស័ក្តិជាវរៈសេនីយ៍ត្រីហើយគ្រប់គ្រងទ័ពពិសេសនៅតំបន់សៀមរាបតែម្ដងដោយសារមានស្នាដៃល្អលោកដាបឈួនត្រូវបានសម្ដេចព្រះនរោត្តមសីហនុដំឡើងឋានន្តរស័ក្តិឲ្យជាបន្តបន្ទាប់នៅក្នុងឆ្នាំ1954គណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោករដ្ឋមន្ត្រីការបរទេសទេផនលោកនាងគឹមនីលោកសំសេរីនិងសឺនសានលោកញឹកជូឡុងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកពុកធឿនលោកស្រីម៉ាលោកស្រីសាម៉ននិងលោកសុទ្ធសខនដែលទាំងពីរអ្នកចុងក្រោយជាវរៈសេនីយ៍ត្រីក្រៅពីសមាជិកប្រតិភូនេះនៅមានអ្នកតំណាងខ្មែរអ៊ីសរៈសំខាន់សំខាន់4អ្នកទៀតគឺលោកដាបឈូនព្រះអង្គម្ចាស់ច័ន្ទរង្សីលោកពុតឆាយនិងលោកសវាងវងដែលនាំដែលត្រូវនាំទៅបង្ហាញអន្តរជាតិក្នុងឋានៈជាអ្នកតស៊ូប្រដាប់អាវុធដើម្បីឯករាជ្យពីបារាំងនិងដែលបានចុះចូលរួបរួមជាមួយរដ្ឋាភិបាលស្របច្បាប់រួចហើយក្នុងរយៈពេល10ឆ្នាំគឺចាប់តាំងពីលោកដាបឈូនបានចុះចូលមកលោកដាបឈូនត្រូវបានសម្ដេចព្រះនរោត្តមសីហនុតែងតាំងឲ្យកាន់មុខតំណែងសំខាន់សំខាន់មួយចំនួនមានដូចជាកាន់មុខតំណែងជាទេសរដ្ឋមន្ត្រីតំណែងជារដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិនិងធម្មការហើយចុងក្រោយគឺតំណែងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកគ្រប់គ្រងតំបន់សៀមរាបនិងកំពង់ធំនៅពេលនោះអំណាចរបស់គាត់នៅក្នុងដែនដីខេត្តសៀមរាបនិងកំពង់ធំពិតជាខ្លាំងក្លាណាស់លោកដាបឈូនដែលបានគ្រប់គ្រងតំបន់ទាំងនោះល្បីឈ្មោះថាមានភាពប្រិយផ្សាយខ្លាំងណាស់ម្យ៉ាងវិញទៀតដោយសារតែគាត់មានអំណាចខ្លាំងក្លានៅក្នុងតំបន់នោះគេតែងប្រដូចលោកដាបឈូនទៅនឹងស្រេចត្រាញ់យ៉ាងដូចនេះដែរមានសេចក្តីដំណាលតតគ្នាថានៅពេលលោកដាបឈូនក្លាយជាចៅហ្វាយខេត្តសៀមរាបគាត់ក៏ចាប់ផ្ដើមបដិការបន្តិចម្ដងបន្តិចម្ដងក្នុងនោះល្បីល្បាញថាចាប់ដំណូកូនក្រមុំគេនិងយកកូនក្រមុំគេធ្វើជាប្រពន្ធជាពិសេសបង្ក្រាបយុវជនដែលភ្លើតភ្លើនក្នុងសង្គមដូចជាយុវជនខ្លះជិះកង់ដៃម្ខាង
គឺដៃកង់ម្ខាងត្រូវលោកដាបឈួនចាប់យកទៅកាត់ចោលជាដើមនៅដើមឆ្នាំ1959លោកដាបឈួនត្រូវបានជាប់សង្ស័យទៅនឹងការរៀបចំផែនការធ្វើរដ្ឋប្រហារយោធាមួយនៅខេត្តសៀមរាបដើម្បីផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុផែនការនោះត្រូវបានគេដឹងថាបានរៀបចំធ្វើដំបូងនៅទីក្រុងបាងកកដែលក្រោយមកគេហៅថាផែនការសម្ងាត់ទីក្រុងបាងកកដូច្នេះលោកដាបឈួនបានជាប់ឈ្មោះជាជួនក្បត់សម្ដេចនរោត្តមសីហនុនិងប៉ុនប៉ងលួចធ្វើគួតប្រអងផងនៅខែមីនាកងយុទ្ធពលខេមរៈភូមិន្ទក្រោមបញ្ជាការលោកឧត្តមសេនីយ៍លន់នល់បានដឹកនាំធ្វើប្រតិបត្តិការហុំព័ទ្ធចាប់ខ្លួនលោកដាបឈួនយកមកកាត់ទោសលោកដាបឈួនដឹងខ្លួនមុនក៏បានរត់គេចខ្លួនយ៉ាងឆាប់រហ័សចូលទៅក្នុងព្រៃទោះជាយ៉ាងនេះក្តីគាត់មិនអាចគេចរួចបានឡើយហើយគាត់ត្រូវក្របកំភ្លើងស្លាប់បាត់បង់ជីវិតនៅភូមិមួយចម្ងាយប្រមាណ50គីឡូម៉ែត្រពីទីរំខែតសៀមរាបរូបថតស្ដីពីការស្លាប់របស់លោកដាបឈួនត្រូវបានរាជរដ្ឋាភិបាលបញ្ជាឲ្យបិទផ្សាយនៅតាមមុខបានប្រកាសនៅរាជធានីភ្នំពេញនៅតាមខេត្តនិងនៅតាមខេត្តនានាលោកដាបឈួនងប់ងល់នឹងព្រះអង្គជេកព្រះអង្គចោមលោកដាបឈួនគេគ្រប់គ្នាល្បីថាលោកចេះមន្តអាគមកັບមិនមុតដុតមិនចេះនោះត្រូវបានគេដឹងថាលោកដាបឈួនមានជំនឿនិងគោរពបូជាយ៉ាងងប់ងល់នឹងបារមីព្រះអង្គជេកព្រះអង្គចោមក្នុងអំឡុងពេលដែលតំបន់អង្គរត្រូវបានគេបោះបង់រូបសំណាក់ព្រះអង្គជេកព្រះអង្គចោមក៏បានបាត់មួយរយៈតែរូបសំណាក់ទាំងពីរនេះត្រូវបានរកឃើញឡើងវិញក្នុងឆ្នាំ1950នៅក្នុងព្រៃម្ដុំក្រុងអង្គរធំដោយក្រុមមន្ត្រីអភិរក្សអង្គរខេត្តសៀមរាបដែលគេជឿថារូបព្រះអង្គជេកព្រះអង្គចោមកាលពីដើមត្រូវបានតម្កល់ទុកនៅក្នុងប្រាសាទអង្គរវត្តបន្ទាប់ពីបានដឹងថារូបព្រះអង្គជេកព្រះអង្គចោមត្រូវបានយកមកតម្កល់ទុកនៅអភិរក្សឋានអង្គរមកលោកដាបឈួនរួមជាមួយនឹងទាហានរបស់គាត់មួយចំនួនបានវាយឆ្មក់ចូលលួចយករូបសំណាក់ទាំងពីរនេះមកតម្កល់ទុកនៅក្នុងទីចាត់ការថ្ងៃមួយគាត់បានយករូបសំណាក់ទាំងពីរដាក់ក្នុងរថយន្តរបស់គាត់មកតម្កល់ទុកក្នុងផ្ទះទាហាន5នាក់ទើបអាចលើករូបមួយរួចក្រោយមករូបទាំងពីរនេះបានធ្វើឲ្យលោកដាបឈួនមានកម្លាំងលើសអស់មនុស្សលោកធម្មតាដទៃទៀតដោយគាត់អាចលីដាក់លើស្មានៅរូបទាំងពីរនោះដែលមានទម្ងន់សរុប150គីឡូក្រាមបានយ៉ាងងាយស្រួលគាត់នឹងទាហានរបស់គាត់ពិតជាមានជំនឿយ៉ាងខ្លាំងចំពោះរូបព្រះអង្គជេកព្រះអង្គចោមដោយពួកគាត់តែងតែចំណាយពេលយ៉ាងហោចក៏កន្លះម៉ោងក្នុងមួយថ្ងៃដើម្បីធ្វើការគោរពនិងបួងសួងឲ្យថែរក្សាពួកគាត់ដំណាលរឿងបានបន្តថាជាមួយនឹងការគោរពនោះប
្រះអង្គជេកព្រះអង្គចងបានបញ្យល់សពបំភ្លឺឲ្យលោកដាបឈួនដឹងអំពីគម្រោងការសម្លាប់របស់សម្តេចព្រះរំសីហនុដែលបានចោទប្រកាន់ថាគាត់មានគម្រោងការក្បត់និងប៉ុនប៉ងលួចធ្វើគុតព្រះអង្គក្រន់តែដឹងអំពីផែនការរបស់ព្រះអង្គតាមរយៈបារមីរបស់រូបទាំងពីរអង្គភ្លាមលោកដាបឈួនបានរៀបចំរត់ភៀសខ្លួនទៅព្រំដែនថៃដោយនាំយករូបសំណាក់ទាំងពីរនោះទៅជាមួយប៉ុន្តែគាត់មិនអាចលើកលីរូបទាំងនោះបានដូចមុនឡើយដោយទម្ងន់របស់រូបសំណាក់របស់ព្រះអង្គជេកព្រះអង្គចោមកាន់តែធ្ងន់ឡើងមួយរំពេចដែលមិនអាចឲ្យគាត់នាំយកតាមខ្លួនផងទេដែលជាទីបំផុតដាបឈូនសម្រាប់ចិត្តកាត់ផ្ដាច់កដៃខាងស្ដាំរបស់ព្រះអង្គជេកហើយនាំយកតាមខ្លួនរួចកិច្ចមកព្រំដែនលោកប៉ាន់ឈឿនអ្នកមើលការខុសត្រូវនឹងអាចារ្យនៅដំណាក់ព្រះអង្គជេកព្រះអង្គចោមបានមានប្រសាសន៍ថាដាបឈូនគាត់ជឿណាស់ព្រោះតែព្រះអង្គអព្រោះតែព្រះអង្គជេកព្រះអង្គចោមជួយលោកឲ្យមានបារមីខ្លាំងពូកែហើយនៅពេលដាបឈូនគាត់រត់គេចខ្លួននិងគាត់ព្យាយាមយករូបសំណាក់ទាំងពីរទៅជាមួយតែយកមិនរួចឡើយមិនដឹងមកអំពីហេតុអ្វីដូច្នោះលោកក៏គេចខ្លួនឯងតែលោកក៏ត្រូវតែចាប់បានត្រូវគេចាប់បាននឹងសម្លាប់ចោលតែម្ដងទៅព្រះអង្គមិនអាចជួយដាបឈូនបានទេនោះប្រហែលមកពីគាត់ប្រព្រឹត្តអំពើបាបច្រើនពេកលោកនាងហៀងអតីតមេតបខ្មែរអ៊ីសរ៉ាបានបញ្ជាក់ថាមុនពេលមានអាសន្នម្ដងព្រះអង្គជេកព្រះអង្គចងតែងប្រាប់លោកដាបឈូនថាលោកអើមានអាសន្នហើយមានអាសន្នហើយដូច្នេះជានិច្ចកាលដាបឈូនរមែងតែងរត់គេចខ្លួនផុតពីគ្រោះថ្នាក់ក៏ប៉ុន្តែថ្ងៃមួយនាងជេកនាងចងមិនបានប្រាប់ហេតុការណ៍ជាមុនតាន់ទើបដាបឈូនខឹងសម្បាដូច្នោះគាត់ក៏កាត់ម្រាមដៃមួយរបស់ព្រះបដិមាខាងលើមុននឹងរត់ចូលព្រៃបាត់ទៅហើយមិនយូរប៉ុន្មានដាបឈូនដែលអស់លក្ខក៏ចុះចូលនឹងស្ដេចយោងតាមអ្នកស្រីខឹងប្រណំដែលជាកូនប្តីក្រោយរបស់អ្នកស្រីឧត្តមស័កប្រពន្ធលោកដាបឈូនបានឲ្យដឹងថាត្បិតតែអ្នកស្រីមិនបានដឹងច្រើនអំពីលោកដាបឈូនប៉ុន្តែអ្នកស្រីបានឮពីម្ដាយរបស់អ្នកស្រីថាលោកដាបឈូនពិតជាមានជំនឿយ៉ាងងប់ងល់នឹងបារមីព្រះអង្គជេកព្រះអង្គចរមែនព្រោះព្រះទាំងពីរតែងជួយគាត់ជានិច្ចលុះមកដល់សម័យខ្មែរក្រហមគ្រប់គ្រងនៅចន្លោះឆ្នាំ1975ដល់ឆ្នាំ1979រូបសំណាកព្រះអង្គជេកព្រះអង្គ
ចងក៏ត្រូវក្រុមទាហានខ្មែរក្រហមយកទៅទម្លាក់ចោលក្នុងស្ទឹងសៀមរាបកប់បាត់ទៅក្នុងភក់បាតស្ទឹងរហូតដល់ខេត្តសៀមរាបត្រូវបានរំដោះនៅឆ្នាំ1979គេជឿថាក្រុមទាហានខ្មែរក្រហមដែលនាំគ្នាដឹកយករូបសំណាកទាំងពីរនេះទៅចោលក្នុងស្ទឹងសៀមរាបបានស្លាប់ដោយសារបារមីរបស់ព្រះអង្គជេកព្រះអង្គចងនៅក្រោយពេលមិនយូរប៉ុន្មាននៃការយករូបទាំងពីរនេះមកទម្លាក់ចោលក្នុងទឹកស្ទឹងក្រោយមកនៅឆ្នាំ1982ព្រះចៅអធិការវត្តដំណាក់រួមជាមួយនឹងការចូលរួមពីសំណាក់អភិបាលខេត្តសៀមរាបលោកនៅសំបាននាំគ្នាកសាងអាស្រមតូចមួយនៅក្បែរព្រះរាជដំណាក់ស្ដេចក្នុងបរិវេណសួនឯករាជឬសួនដំណាក់ស្ដេចហើយប្ររព្ធពិធីដង្ហែព្រះពុទ្ធទៅរូបទាំងពីរព្រះអង្គពីវត្តដំណាក់មកតម្កល់ទុកនៅទីនោះអំពីលោកយាយឧត្តមស័ក្តិដែលគេស្គាល់ទូទៅថាយាយកណ្ដុំស័កត្រូវជាប្រពន្ធរបស់លោកឈួនមជុលពេជ្រហៅដាបឈួនលោកស្រីខឹងប្រណំអាយុ50ឆ្នាំជាជាកូនស្រីពៅរបស់លោកយាយឧត្តមស័កបាននិយាយថាលោកដាបឈួនកាលពីធ្វើជាចៅហ្វាយខេត្តសៀមរាបមានប្រពន្ធប្រហែល7នាក់ប្រពន្ធទី1ឈ្មោះតាំងអ៊ឹមនិងប្រពន្ធទី2ឈ្មោះដំស័កនៅពេលបានលោកតាដាបឈួនជាស្វាមីលោកយាយឧត្តមស័កមានកូនប្រុសតែម្នាក់គត់ដែលបានស្លាប់កាលពីជំនាន់ពលពើតរីឯអ្នកស្រីខឹងប្រណំនិងលោកខឹងសុផុនខឹងសុផនអាយុ52ឆ្នាំគឺជាកូនលោកយាយឧត្តមស័កជាមួយប្តីក្រោយបន្ទាប់ពីលោកតាដាបឈួនស្លាប់ទៅតាមប្រវត្តិខ្លះខ្លះលោកដាបឈួនឬឈួនមជុលពេជ្រជាអតីតទាហានខ្មែរអិសរៈតែក្រោយមកលោកបានរួតមកកាន់តំបន់ព្រៃនីភ្នំគូលែនដើម្បីធ្វើការតស៊ូហើយក៏បានជួបនារីឈ្មោះដំស័កនឹងបានយកគ្នាជាប្តីប្រពន្ធមុនឆ្នាំ1954នារីដំស័កត្រូវបានគេស្គាល់ថាជាប្រធានស្រីរបស់ក្រុមនារីខ្មែរសារៈប្រចាំតំបន់ភ្នំគូលែនខេត្តសៀមរាបនៅសម័យនោះនារីឧត្តមស័កមានរហស្សនាមថាជាស្ត្រីខ្លាំងពូកែស័ក្តិសិទ្ធិបាញ់មិនមុតដុតមិនឆេះហើយគាត់ពូកែត្រង់ថាគាត់មានកណ្ដាញ់នៅផ្នែកខាងក្រោមនារីឧត្តមស័កក៏ល្បីថាមានកន្សែងយន់ជូតមុខមួយនៅពេលយកកន្សែងយន់មួយនោះមកជូតមុខ3ថ្ងៃជាប់គ្នាគឺបាញ់មិនមុតដុតមិនឆេះរយៈពេល3ខែតែបើយកកន្សែងជូតមុខ3ខែជាប់គ្នាគឺបាញ់មិនមុតរហូតដល់3ឆ្នាំឯណោះនៅពេល
បានជាមកបានគ្នាជាប្តីប្រពន្ធហើយនារីឧត្តមស័កក៏បានការពារលោកដាបឈូនយ៉ាងខ្លាំងក្លាដែលធ្វើឲ្យល្បីរន្ទឺថាដាបឈូនបាញ់មិនមុតដុតមិនឆេះដូចគ្នានៅតំបន់ភ្នំលែនដែលជាព្រៃទាហានអិសរៈលាក់ខ្លួនតស៊ូដាបឈូនបានគោរពព្រះអង្គជេកព្រះអង្គចោមយ៉ាងងប់ងល់ព្រោះថាព្រះអង្គជេកព្រះអង្គចោមដែលបច្ចុប្បន្ននៅក្នុងក្រុងសៀមរាបកាលពីសម័យខ្មែរអិសរៈគឺគេយកទៅតម្កល់នៅឯធ្លើកវាក្រោមដើមធ្លើកធំមួយនេះឃុំត្បែងស្រុកបន្ទាយស្រីបាទសូមបញ្ចប់វីដេអូអំពីលោកតាដាបឈួនឬលោកតាឈួនមជុលពេជ្រតែប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលាបាទ